ថ្ងៃនេះជាថ្ងៃទី 5 ទី 5ខែធ្នូឆ្នាំ2022ដែលវេលានៅម៉ោង 7:00យប់ម៉ោងទីក្រុងម៉ុងរ៉ាល់នៃប្រទេសកាណាដាមុននឹងចាប់ដើមធ្វើការវិភាគសូមស្ដាប់ចម្រៀងបទក្រុមចំណងជើងថាស្មារតីយុវជននិងយុវតីខ្មែរដែលមានសម្លេងដូចតទៅនេះបាទ ដល់ព័ត៌មានព្រឹត្តិការណ៍ដែលកើតមាននៅប្រទេសកម្ពុជាបាទដែលជាដំបូងមានព័ត៌មានច្រើនដូចជាដំបូងសូមមានដំណឹងមួយជនភៀសខ្លួនខ្មែរពីបបៃលិនទៅប្រទេសថៃ 5 ឆ្នាំហើយមានកូនពីរនាក់កូនប្រុសមួយស្រីមួយសូមគេ កូនរៀននៅប្រទេសថៃឯកូនស្រីអាយុ7ដប់កូនប្រុសអាយុ11ដប់ក្រោមហើយប្រឡងទៅជាប់លេខ1ជាប់លេខ1នៅប្រទេសថៃឯងសូមស្ដាប់ដូចតទៅនេះ ជនភៀសខ្លួនខ្មែរមួយគ្រួសារអប់រំវិញម្ដងបាទជនភៀសខ្លួនខ្មែរមួយគ្រួសារនឹងអបអរសាទរចំពោះការតស៊ូអប់រំកូនរហូតទទួលបានពានរង្វាន់ថ្នាក់សិប្បកាយនៅប្រទេសថៃមន្ត្រីសង្គមស៊ីវិលកោតសរសើរនិងអបអរសាទរចំពោះការតស៊ូអប់រំកូនរហូតដល់ទទួលបានពានរង្វាន់ជាសិប្បកាយនៅប្រទេសគេដែលជាមោទនភាពមួយសម្រាប់កុមារខ្មែរ ស្ត្រីមេម៉ាយនឹងជាជនភៀសខ្លួននយោបាយម្នាក់មកពីខេត្តប៉ៃលិនមករស់នៅប្រទេសថៃដោយខុសច្បាប់អស់រយៈពេលជាង 5 ឆ្នាំមកហើយស្ត្រីរូបនោះមានកូនពីរនាក់នៅក្នុងបន្ទប់គ្រួសារនិងបានឆ្លងកាត់ទុក្ខលំបាកជាច្រើននៅក្នុងជីវិតប្រចាំថ្ងៃក្នុងពេលរស់នៅជាជនភៀសខ្លួននៅក្រៅប្រទេសលោកស្រីលើកឡើងថាលោកស្រីនិងគ្រួសារបានភៀសខ្លួនយ៉ាងដូចនេះគឺដោយសារតែការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរគណៈបកកណ្ដាលមកលើលោកស្រី ដែលជាសកម្មជនគណៈបកសង្គ្រោះជាតិឲ្យចោះចូលជាមួយគណៈបកប្រជាជនកម្ពុជាលោកស្រីអាងថាដោយសារលោកស្រីមើលឃើញពីទុកលំបាកនឹងការគៀបសង្កត់ប្រជាពលរដ្ឋខ្មែរគ្រប់រូបភាពទើបលោកស្រីមិនព្រមចោះចូលជាមួយគណៈបកប្រជាជនកម្ពុជានិងសុខចិត្តភៀសខ្លួនទាំងគ្រួសាររស់នៅក្នុងប្រទេសថៃដើម្បីកិច្ចចេញពីការយាយីពីសំណាក់អាជ្ញាធរខេត្តនិងរដ្ឋាភិបាលលោកហ៊ុនសែន
ជនភៀសខ្លួនខ្មែរដែលមានស្រុកកំណើតនៅក្រុងប៉ៃលិនខេត្តប៉ៃលិនលោកស្រីស៊ូសេមប្រាប់វិទ្យុស៊ីស្រីឲ្យដឹងនៅថ្ងៃទី4ខែធ្នូថាលោកស្រីរស់នៅក្នុងបន្ទប់ជួលទំហំ4ម៉ែត្រគុណនឹងប្រាំមួយម៉ែត្រក្នុងតម្លៃជួលជិត5000បាតស្មើនឹងជិត60ម៉ឺនរៀលនៅក្នុងមួយខែហើយខាងអង្គការដែលជាដៃគូរបស់អង្គការសហជីវជាតិទទួលបន្ទុកជនភៀសខ្លួនហើយកាត់ថា UNACA ប្រចាំប្រទេសថៃបានជួយផ្គត់ផ្គង់ប្រាក់មួយចំនួននៅថ្លៃឈ្នួលផ្ទះព្រោះលោកស្រីជាជនភៀសខ្លួនមិនអាចធ្វើការងារនៅក្នុងប្រទេសថៃទើបលោកស្រីស្នើទៅអង្គការសហជីវជាតិទទួលបន្ទុកជនភៀសខ្លួនឲ្យជួយដល់កូនៗរបស់លោកស្រីឲ្យបានចូលរៀននៅក្នុងប្រទេសថៃលោកស្រីបានថែមថាអង្គការសហជីវជាតិបានបញ្ជូនកូនៗរបស់លោកស្រីទាំងពីរនាក់បងប្អូនឲ្យទៅរៀននៅសាលាមួយកន្លែងនៅជាប់ក្រុងបាងកកលោកស្រីលើកឡើងថាដោយសារតែកូ
ហើយក៏ជាប្រធានរួមរបស់សាលាដែលត្រូវមើលការខុសត្រូវលើសិស្សដូចគ្នានៅក្នុងសាលារៀនដែលមានសិស្សជាង300នាក់លោកស្រីស៊ូសែមប្រាប់ថាលោកស្រីពិតជាមានមោទនភាពចំពោះកូនៗទាំងពីរនាក់នេះជាខ្លាំងដែលកូនប្រកបដោយទំនោរធម៌និងខំតស៊ូរៀនសូត្រខ្លាំងជាសិស្សពូកែ ការគាំទ្រពីអង្គការគាត់បានលើកជូនកូនខ្ញុំឲ្យទៅរៀននៅសាលាហើយចាក់សាលារដ្ឋការវាធ្វើបោះពួកគាត់គឺមើលឃើញថាពួកគាត់មានបានល្អណាកូនស្រីកូនប្រុសខ្ញុំគឺថាគាត់កំពីយាមគឺគាត់មានបានល្អចាក់ចប់លំដាប់លេខ1នៅក្នុងសាលាគាត់តែម្ដងចាក់បើនិយាយពីបញ្ហាសុខភាពគឺពួកខ្ញុំលំបាកតែគាត់ថាខ្ញុំអត់អាចធ្វើជំរាបថាខ្ញុំលំបាកបានដោយសារជាមួយយើងជាអ្នកនយោបាយអញ្ចឹងហើយបាទខ្ញុំចេះតែទ្រាំសម័យនេះគឺខ្
Look, Sri Susem, mean gone pine, Sri Manette and Promenade, the gone Sri Bonch Moor Nan Songing, a youth up from Beach Nam, Nung gone Pro Bonch Moor Nan Sunnet, a youth up Bunch Nam, Pokeban Piclun Tamadai, Tang Pitch Nam, Pipon up from P, Nung Ban Jorin, a damn Chnam Pipon up from Bay. Gone Sri Bor Balu Sri Susem, good you with day Nan Songing. ខ្លាញ់ថាការសិក្សារៀនសូត្រនៅប្រទេសថៃកន្លងមកលំបាកនៅក្នុងការធ្វើដំណើរទៅសាលារៀនត្រូវចំណាយប្រាក់ច្រើននិងមានការរើសអើងពីសិស្សជនជាតិថៃមួយចំនួននៅពេលចូលរៀនដំបូងយុវតីរូបនេះថាក្រោយពេលនាងរៀនពូកែគ្មានសិស្សដទៃណាហ៊ានរើសអើងនាងទៀតនោះទេហើយលោកគ្រូអ្នកគ្រូក៏ស្រឡាញ់ចូលចិត្តនាងនោះដែរ យុវតីណានសុងនាងបន្តថាកាលពីនាងនៅប្រទេសកម្ពុជានាងរៀនថ្នាក់ទី7ហើយសប្តាហ៍ថ្ងៃរៀនថ្នាក់ទី6នៅប្រទេសថៃចំណែកប្អូនប្រុសណានសនិតរៀនថ្នាក់ទី5នៅប្រទេសខ្មែរហើយសប្តាហ៍ថ្ងៃរៀនថ្នាក់ទី4នៅប្រទេសថៃយុវតីណានសុងនាងបន្ថែមថាកញ្ញាបានជាប់ជាសិស្សពូកែតំណាងសាលាទៅចូលរួមប្រកួតប្រជែងជាមួយសាលាដទៃទៀតប្រមាណ30សាលានិងទទួលបានជ័យលាភីលេខ1ក្នុងខេត្តនន្ទបុរីកាលពីថ្ងៃទី3ខែធ្នូ យុវតីណានសុងនាងបញ្ជាក់ថាក្នុងពេលប្រកួតប្រជែងនាងត្រូវឆ្លើយសំណួរសរុបចំនួន 80 ដើម្បីឈ្នះការប្រកួតប្រជែងនេះ ក្រុមក៏អីផងគ្រូនៅនិយាយគេអត់រើសអើងទេទាំងនោះយើងណាមួយយើងទាំងប្រកាយហើយអញ្ចឹងទេអត់រើសអើងទេគេស្រឡាញ់យើងគឺលើនេះវាដូចថានៅពេលនេះគឺខ្ញុំនៅប្អូនដូចជាអត់មានអីជួយមកបានក្រៅពីហំតាំងសិតមានសោតឲ្យវាបានល្អកន្លែងនេះគឺជួយអីក៏អត់បានច្រើនក៏កន្លែងនេះវាមានអារម្មណ៍ថាបានជួយគាត់កន្លែងហ្នឹងបងរូបធនានីដែលបង្ហោះដោយក្រុមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បង្ហាញឲ្យឃើញថានៅថ្ងៃទទួលរង្វាន់ជ័យលាភីជាសិស្សពូកែយុវតីណានសុងនាងបានចូលកាន់ពានរង្វាន់សិស្សពូកែនៅក្នុងសម្លៀកបំពាក់ជាសិស្សពាក់អាវពណ៌សសម្ពុតពណ៌ទឹកបិចដែលមានការចូលរួមអបអរសាទរពីសំណាក់មិត្តភ័ក្ដិរួមសាលានិងលោកគ្រូអ្នកគ្រូព្រមទាំងមានការចែករំលែកសារអបអរសាទរនិងលើកទឹកចិត្តពីសំណាក់សាច់ញាតិមិត្តភ័ក្ដិនៅក្នុងប្រទេសថៃនិងនៅកម្ពុជាផង លោកស្រីស៊ូសេមនឹងកូនៗនឹកស្រណោះឪពុកម្ដាយតាយាយនិងបងប្អូននៅស្រុកកំណើតខេត្តប៉ៃលិនជាប្រចាំក៏ប៉ុន្តែលោកស្រីមិនអាចធ្វើត្រឡប់មកកម្ពុជាបានវិញឡើយ
ព្រោះលោកស្រីត្រូវបានសាលាដំបងខេត្តប៉ៃលិនកាត់ទោសនិងប្រកាសឲ្យស្មារតីចាប់ខ្លួនពីបទរួមគំនិតក្បត់ពាក់ព័ន្ធនឹងផែនការប្រកាសវិលត្រឡប់មកកម្ពុជាវិញរបស់ប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរាស៊ីកាលពីឆ្នាំ2015កន្លងទៅលោកស្រីចាត់ទុកថាការចេញសារក្រុមរបស់តឡាការគឺជារឿងអយុត្តិធម៌និងមិនអាចទទួលយកបាននោះឡើយតើតើនៅរឿងនេះ អ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាលោករស់សុវិចារប្រាប់វិទ្យុស៊ីស្រីថាលោកចូលរួមអបអរសាទរជាមួយសិស្សពូកែទាំងអស់ដែលមានឱកាសបង្ហាញសមត្ថភាពនៅក្នុងឆាកជាតិនិងអន្តរជាតិទៅលើមុខវិជ្ជាផ្សេងៗលោកបន្តថាក្រសួងអប់រំតែងតែយកចិត្តទុកដាក់លើកម្ពស់និងលើកទឹកចិត្តដល់សិស្សានុសិស្សគ្រប់កម្រិតសិក្សា ក្រសួងអប់រំយុវជននិងកីឡាលើកទឹកចិត្តជាទូទៅជូនទៅដល់សិស្សពូកែទាំងអស់ដែលមានឱកាសមកក្នុងខ្លួនក៏ដូចជាសមត្ថភាពនៅក្នុងឆាកជាតិរបស់នឹងអន្តរជាតិទៅតាមឱកាសដែលអាចទទួលយកបានដែលមានការកាត់ជាតិតម្លៃនេះជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកប្រចាំខេត្តបាត់ដំបងនិងខេត្តប៉ៃលិនលោកយិនមីងលីមានប្រសាសន៍ថាជាស្ត្រីមេម៉ាយម្នាក់ដែលបានរត់គេចចេញពីការធ្វើទុកបុកម្នេញ នាំគ្រួសារទៅរស់នៅស្រុកគេហើយតស៊ូលំបាកលំបិនអប់រំកូនរហូតដល់កូនជាប់ចំណាត់ថ្នាក់លេខ1គឺជាស្នាដៃប្រសើរនិងជាមោទនភាពមួយសម្រាប់កូនខ្មែរនៅក្នុងតំបន់អាស៊ានលោកបន្តថាការអប់រំទូន្មានប្រៀនប្រដៅកូនឲ្យក្លាយជាបុគ្គលល្អមានស្នាដៃមុខមាត់ល្អលេចធ្លោនៅក្នុងសង្គមគឺជារឿងលំបាកលោកបន្ថែមថាបញ្ហានយោបាយ គួរតែអ្នកនយោបាយអង្គុយចរចាគ្នាដោះស្រាយប្រសើរជាងប្រើប្រាស់ប្រព័ន្ធតុលាការដែលធ្វើឲ្យមតិជាតិនិងអន្តរជាតិរិះគន់កម្ពុជា ទាំងមតិជាតិមតិអន្តរជាតិក៏ដូចជាសង្គមស៊ីវិលដែរយើងតែងតែទទួលសូមឲ្យរដ្ឋាភិបាលនិងគណៈបញ្ញយោបាយទាំងអស់នឹងអង្គុយធ្វើការចរចាគ្នាស្វែងរកដំណោះស្រាយជាជាងការប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីធ្វើការដោះស្រាយការប្រើប្រាស់ប្រព័ន្ធតុលាការធ្វើការដោះស្រាយហើយតែធ្វើឲ្យមតិអន្តរជាតិជាច្រើនបានធ្វើការរិះគន់ដល់ទីយើងក៏ដូចរដ្ឋាភិបាលយើងដែរលោកស្រីស៊ូសេម បានចូលប្រឡងនៅក្នុងឆាននយោបាយកាលពីដើមឆ្នាំ2015និងបានឈរឈ្មោះជាបេក្ខជននៅក្នុងសង្កាត់ប៉ៃលិនខេត្តប៉ៃលិនលោកស្រីបានជាប់ជាក្រុមប្រឹក្សាសង្កាត់ប៉ៃលិននិងបានធ្វើការបម្រើប្រជាពលរដ្ឋនៅក្នុងសង្កាត់នេះអស់រយៈពេល3ខែ20ថ្ងៃមុនពេលតឡាការកំពូលសម្រេចរំលាយគណៈបក្សសង្គ្រោះជាតិកាលពីចុងឆ្នាំ2017លោកស្រីស៊ូសេមនិងកូនៗបដញ្ញាតស៊ូរស់នៅ នឹងរៀបសូននៅក្នុងប្រទេសថៃនិងប្រកាន់ជំហរមិនចោះចូលជាមួយគណៈបកប្រជាជនកម្ពុជាបើទោះជាត្រូវរស់នៅដោយលំបាកវេទនាយ៉ាងណាក៏ដោយក៏លោកស្រីមិនក្បត់មនសិការនិងម្ចាស់ឆ្នោតដែលកន្លងមកបានខំបោះឆ្នោតជូនលោកស្រីដើម្បីចង់បានការផ្លាស់ប្ដូរសង្គមមួយដែលពោពេញទៅដោយអំពើអយុត្តិធម៌និងការរំលោភសិទ្ធិមនុស្ស ពូគូអយ្យភពនៅប្រទេសកម្ពុជាដោយសារការបណ្ដឹងប្រជែងគ្នាដណ្ដើមអំណាចមិនធ្វើទៅតាមដោយតាមការបោះឆ្នោតដោយសន្តិវិធីដណ្ដើមអំណាចប្រព្រឹត្តអំពើទុច្ចរិតធ្វើឲ្យប្រជាពលរដ្ឋវេទនាបានរត់ជ្រកកោនប្រទេសគេពាសពេញពិភពលោកពូនឹងគូអយ្យភពណាស់ ខ្មែរពីដើមធ្លាប់មានអធិយៈធុកខ្ពស់ហើយបានទីជាអធិរាជហើយបានជះឥទ្ធិពលទៅលើប្រទេសជិតខាងទីផងធ្លាក់ដល់សូន្យពោះធ្លាក់ដល់សូន្យដោយសារជារឹកអ្នកដឹកនាំពោះអត់ចេះសម្រួលជាតិខ្លួនដើម្បីឲ្យជាតិមូលតកូលគ្នាអត់មានឯកភាពជាតិអត់មានទេគឺតែយក ជាតិឯងជាខ្មាំងជាសត្រូវរាមណាយគ្នាដោយអត់ធ្វើតែស្លាប់រស់ពូគោះវិផ្សេងពីប្រទេសគេគេជាពង្រួបពង្រួមជាតិគេដោយសន្តិវិធីត្រឹមត្រូវធ្វើជាតិគេមានលំនឹងត្រឹមអត់មានបញ្ហាឲ្យប្រជាពលរដ្ឋវេទនារត់ចាត់ចាយចេញពីប្រទេសរបស់ខ្លួនពូ
ហើយចង់យល់ជួនជាតិគេជីវិតជីវិតមើលឆ្នាំយកខ្មែរឯងជាសត្រូវមើលឆ្នាំពុកឬគួរឲ្យភ័ព្វណាស់ពុកដល់ខ្មែរទាំងអស់គ្នាត្រូវគិតគិតខ្មែររស់នៅក្នុងប្រទេសខ្លួនអត់បានធាតអាកាសល្អប៉ុន្តែនៅមិនបានក្តៅក្រហាយដោយសារអ្នកដឹកនាំពុកប៉ុណ្ណឹងវិជាគ្នាមិនអាចរស់នៅក្នុងប្រទេសខ្លួនបាន នៅនឹងមួយលើបន្តមកទៀតអធិប្បាយអំពីការបោះឆ្នោតនឹងប្រពុតទៅឬខែកកដាឆ្នាំ2023តើបោះឆ្នោតវាមិនបានឬសូមស្ដាប់សិនចាំវេញិច្ក្រោយបងចាំស្ដាប់មើល Okay. We shoot some laser on the That's wrong. គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានថ្លែងការពីថ្ងៃសុក្រថានៅក្នុងដំណើរការឃោសនានិងបោះឆ្នោតនិកាយកក្តាឆ្នាំ2023ខាងមុខកោជបជំរុញឲ្យអ្នកសារព័ត៌មានរាយការណ៍ករណីមានការរឹតត្បិតដើម្បីសម្រួលដល់ការចោះយកព័ត៌មានរបស់អ្នកសារព័ត៌មានឲ្យបានប្រសើរជាងមុនអ្នកនាងកញ្ញាវិជ្ជាការរាយការណ៍អំពីរឿងនេះពីរាជធានីភ្នំពេញដូចតទៅ មន្ត្រីជាន់ខ្ពស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាគោជបថ្លែងថ្ងៃសុក្រនេះថាក្នុងដំណើរការឃោសនានិងបោះឆ្នោតនាខែកក្កដាឆ្នាំ2023ខាងមុខមន្ត្រីរៀបចំការបោះឆ្នោតនិងបង្កើនការណែនាំដើម្បីសម្រួលដល់ការចុះយកព័ត៌មានរបស់អ្នកសារព័ត៌មានឲ្យបានប្រសើរជាងមុន នៅថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2022មជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយអង់គ្លេសហៅកថា CCIM បានរៀបចំវេទិកាប្រចាំឆ្នាំលើកទី2ស្តីពីទូរនីតិប្រព័ន្ធផ្សព្វផ្សាយក្នុងការតាមដាននិងរាយការណ៍ព័ត៌មានក្នុងដំណើរការបោះឆ្នោតជាតិឆ្នាំ2023ក្នុងវេទិកានោះក៏មានកិច្ចពិភាក្សាស្តីអំពីក្រមសីលធម៌សម្រាប់ប្រព័ន្ធផ្សព្វផ្សាយនិងបញ្ហាប្រឈមរបស់អ្នកកសែតក្នុងដំណើរការបោះឆ្នោត តាមមានអ្នកសារព័ត៌មានអាជីពនិងអ្នកសារព័ត៌មានប្រជាពលរដ្ឋបានលើកឡើងអំពីបទពិសោធន៍ពាក់ព័ន្ធនឹងបញ្ហាប្រឈមរបស់ពួកគេអ្នកសារព័ត៌មានមួយចំនួនបានលើកឡើងអំពីការរើសអើងពីសំណាក់មន្ត្រីអាជ្ញាធរហើយមួយចំនួនបានលើកឡើងថាអាជ្ញាធរបានហាមឃាត់ពួកគេមិនឲ្យថតរូបមិនឲ្យថតវីដេអូនិងហាមមិនឲ្យធ្វើបទសម្ភាសន៍ពលរដ្ឋក្នុងបរិវេណមណ្ឌលនិងការិយាល័យបោះឆ្នោតហើយករណីខ្លះមានការសួរនាំអំពីការសម្ភាសន៍ប្
ក្នុងអំឡុងការចុះឈ្មោះការឃោសនានិងការបោះឆ្នោតជារឿយៗលោកតែសង្កេតឃើញថាការអនុវត្តនៅតាមទីតាំងការិយាល័យបោះឆ្នោតមានកង្វះខុសៗគ្នាហើយអ្នកសារព័ត៌មានជាញឹកញាប់រងនឹងការឃ្លាំមើលការសួរនាំការថតរូបកាតនិងថតរូបអ្នកសារព័ត៌មានពីសំណាក់អាជ្ញាធរព្រមទាំងករណីរដ្ឋបတ်ផ្សេងៗទៀត លោកបន្ថែមថាសកម្មភាពទាំងនេះជាទម្រង់នៃការបំផិតបំភ័យនិងធ្វើឲ្យប៉ះពាល់ដល់ការធ្វើការងារប្រកបដោយវិជ្ជាជីវៈរបស់អ្នកសារព័ត៌មានបាទអរគុណបាទគឺជាទម្រង់ស្នាមគ្នានឹងកណៃមុនគឺដូចជាការគំរាមកំហែងដល់គំញាញ៉ៃគំរាមកំហែងមានតាមមើលអាចជាសារមួយតាមនឹងដែរបាទលោកកនសវាន់ អ្នកសម្រាប់សម្រួលកម្មវិធីអង្កេតនឹងតស៊ូមតិនៃអង្គការក្រុមមូលការបោះឆ្នោតភូមិស្រុកថ្លែងថាដើម្បីឲ្យការបោះឆ្នោតមួយប្រព្រឹត្តទៅមានភាពប្រសើរសម្រាប់ការផ្សាយអ្នកសារព័ត៌មានគួរត្រូវបានអនុញ្ញាតឲ្យចូលយកព័ត៌មានក្នុងការិយាល័យដោយមិនចាំបាច់មានការស្នើសុំលោកថាសម្រាប់អ្នកសារព័ត៌មានប្រជាពលរដ្ឋក៏គួរតែត្រូវបានអនុញ្ញាតឲ្យចូលយកព័ត៌មានក្នុងការិយាល័យបោះឆ្នោតដោយមានអ្នកសារព័ត៌មានអាជីពដែរ កម្ពុជាតែងតែរៀបចំការបោះឆ្នោតថ្នាក់ជាតិដើម្បីជ្រើសរើសតំណាងរាស្ត្រនិងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅរៀងរាល់5ឆ្នាំម្ដង
ហើយនៅថ្ងៃទី 28 ខែកក្កដាឆ្នាំ 2021កម្ពុជានឹងរៀបចំការបោះឆ្នោតថ្នាក់ជាតិសម្រាប់អាណត្តិទី7អគ្គលេខាធិការរងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកមុខបារាលើកឡើងថានៅពេលដែលគោជួបចេញបានសម្រាប់អ្នកសារព័ត៌មានអាជីពគឺមានន័យថាអ្នកសារព័ត៌មានមានសិទ្ធិក្នុងការចូលយកព័ត៌មានក្នុងការិយាល័យបោះឆ្នោតតែមិនមានការហាមឃាត់ឡើយលោកថា ករណីនៃការជួបប្រមានក្នុងការិយាល័យបោះឆ្នោតទីត្រូវជូនដំណឹងទៅកាន់ប្រធានការិយាល័យមន្ត្រីអនុវត្តតាមក្រមសីលធម៌របស់អ្នកសារព័ត៌មានឆ្លើយតបទៅនឹងការលើកឡើងរបស់អ្នកសារព័ត៌មាននិងអ្នកខ្លុំមើលការបោះឆ្នោតតេតិននឹងការរដ្ឋបាលមួយចំនួននោះលោកមុខបារាបញ្ជាក់ថាលោកមានយកបញ្ហានេះទៅក្រុមការងាររបស់គូជួបដើម្បីពិភាក្សានិងណែនាំក្រុមការងារបន្ថែមក្នុងករណីបើមានដូច្នេះមែនយើងខ្ញុំ ក្នុងនាមគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនឹងជួបគូគំនិតនេះដើរទៅនៅការបោះឆ្នោតនេះឆ្នាំ2021នេះដើម្បីធ្វើការផ្សព្វផ្សាយក៏ដូចជាការបង្ហាត់បង្រៀនដល់ក្រុមទាំងឡាយនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតរបស់យើងគ្រប់លំដាប់នឹងដើម្បីឲ្យលោកបានជ្រាបបានយល់ដឹងឲ្យច្បាស់អំពីអ្វីដែលជានីតិវិធីអ្វីដែលជាក្រមសីលធម៌បានកំណត់ តាមមន្ត្រីជាន់ខ្ពស់គូជបរូបនេះក្នុងករណីដែលមានការហាមឃាត់ការជួយយកព័ត៌មានលោកជំរុញឲ្យអ្នកសារព័ត៌មានតាក់ទងដោយផ្ទាល់ទៅអ្នកនាំពាក្យនិងអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត ប្រសិនបើជាករណីណាមួយដែលមិនប្រកបដីខុសទៅនឹងបែបប៉ុននឹងនីតិវិធីឬក៏ក្រមសីលធម៌នេះគឺអ្នកសារព័ត៌មានទាំងអស់លោកអាចនឹងទំនាក់ទំនងមកគូជបឲ្យជាពិសេសគឺទំនាក់ទំនងជាមួយនឹងអ្នកនាំពាក្យឯកឧត្តមហងពទាដែលម្ដងបានគឺលោកអាចនឹងធ្វើអន្តរាគមន៍ភ្លាមៗបានទាន់ពេលវេលាបានតែពុំដូច្នេះទេក៏អាចនឹងទំនាក់ទំនងទៅអគ្គលេខាធិការនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានដែលមានឯកឧត្តម កិច្ចការនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានដែលមានឯកឧត្តមទេពនីថាដែលលោកជាអ្នកប្រតិបត្តិផ្ទាល់ទៅលើការងារទាំងអស់នេះក្នុងចំណុចទី5នៃក្រមសីលធម៌សម្រាប់ប្រព័ន្ធផ្សព្វផ្សាយព័ត៌មានក្នុងដំណើរការបោះឆ្នោតដែលចេញដោយគូជបអ្នកសារព័ត៌មានអាចថតនិងយកព័ត៌មានអំពីការពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតការចុះបញ្ជីគណៈបកនយោបាយនិងបញ្ជីបេក្ខជនចុះឈ្មោះបោះឆ្នោតការឃោសនាបោះឆ្នោតការបោ
ឬបោះឆ្នោតនឹងការិយាល័យរបស់សំណាក់ឆ្នោតក្នុងការិយាល័យរបស់សំណាក់ឆ្នោតជាមួយនេះបន្តក្រុមសិលធម៌សម្រាប់ប្រព័ន្ធផ្សព្វផ្សាយព័ត៌មានក្នុងដំណើរការបោះឆ្នោតរាយការណ៍ប្រជាធិបតេយ្យភ្នំពេញនាងខ្ញុំកញ្ញាវីអូអេ បន្តអូការបោះឆ្នោតគណៈកម្មការជាតិៀបចំបោះឆ្នោតមនុស្សដដែលនៅតែដដែលហើយពេលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កន្លងទៅគាត់តែលោកសុនឆៃរិះគន់ដើម្បីឲ្យបកស្រាយអំពីការព្រឹត្តិមិនប្រក្រតីមិនដោះស្រាយប្រាប់គេប្រាប់សុនឆៃច្បាស់បែរជាប្រដឹងគេប្រដឹងគេពមៀនគេគ្រប់បែបយ៉ាងរហូតដល់ទីដល់មួយលានដុល្លារទៀតពោះខូចណាពោះប្រជាជនខូចណាហើយគោជោបហ្នឹងឯងទៅធ្វើការឲ្យគេនិយាយនិយាយថាម៉េចមនុស្សដដែលនិយាយទៅចាប់គេដាក់គុកប្រដឹងគេចូលក្នុងតុលាការទៀតពោះសំដីផ្អែមណាពោះប៉ុន្តែអំពើអាក្រក់ពោះដូចមិនងាយលះបង់កម្រិតអាក្រក់ហ្នឹងទេពោះចង់ឈ្នះចង់ឈ្នះប្រព្រឹត្តអាក្រក់ពោះហើយគេប្តឹងគេសាកសួរឲ្យដោះស្រាយអត់បានប្តឹងទៅតុលាការទៅសុនឆៃមិនទាន់ចូលរួចនៅប្រងគេចឹងពូវិញយកខ្មែរអត់ទទួលខុសត្រូវខ្លួនហើយតាមពិតគោជួបងទៅកែទៅកែសមាជិកភាពសមាជិកទៅកែឥឡូវបើថាគណៈបកសង្គមចិត្តវិលទៅឲ្យវិលមកវិញបានត្រូវពូអស់អស់មកមកណាត់ហើយឲ្យវិលមកវិញហើយរៀបចំដូចមុនអញ្ចឹងគឺ4 4នាក់
ប៉ាប្រជាជនកម្ពុជា4នាក់គណៈបកសង្គ្រោះជាតិ4នាក់ហើយអ្នកកដាលម្នាក់ដូចមុនអញ្ចឹងអាហ្នឹងគេអាចជឿទុកចិត្តបាទដោយសារមានអ្នកប្រឆាំងនៅជាមួយប៉ុន្តែអត់មានអ្នកប្រឆាំងសោះអើជីសេះលេងដៃធ្វើតែឯងអំពើបែបណាគឺខ្លួនឯងរៀបចំឲ្យទាំងអស់ពោះឥឡូវគូរៀបចំយ៉ាងបើបើពំរូទីរៀបចំអង្គការក្រៅរដ្ឋាភិបាល4នាក់ទៅហើយគណៈបព្វជិជន4នាក់ហើយអ្នកកណ្ដាលម្នាក់ទៅក៏បានហើយគណៈកម្មការរៀបចំបោះឆោតទៅជាឯករាជ្យត្រឹមត្រូវពោះអត់ទៅធ្វើក្រមពួកនឹងពួកបព្វជិជនទៅរៀបចំទៅឲ្យមកខាងទៀតផ្សេងនឹងអត់អត់ត្រឹមត្រូវទេធ្វើមិនក៏អត់ត្រឹមត្រូវដែរអញ្ចឹងបានមានកំណត់មួយថាបើបព្វជិជនមិនឲ្យគណៈបកសង្គ្រោះជាតិវិលវិញទេទៅធ្វើមិនហើយអ្នកបោះនោះគឺមានគណៈបកសង្គ្រោះជាតិខ្លងផងគណៈបកគមត្រួតបណ្ណាផ្សេងផ្សេងផងផ្សេងគ្នាដូចនេះតើគណៈបកសង្គ្រោះជាតិបោះឆ្នោតឲ្យបកប្រជាជនទេតើបោះឆ្នោតឲ្យទេពោពោបណ្ណាអត់អនុវត្តតាមច្បាប់ទម្លាប់ត្រឹមត្រូវតាមរបបប្រជាធិបតេយ្យតាមច្បាប់ជាតិអត់អនុវត្តតើពលរដ្ឋខ្មែរបោះឆ្នោតឲ្យបកគណៈបកប្រជាជនទៀតទេបើបកប្រជាជនអត់វិលមកវិញឲ្យគណៈបកសង្គ្រោះជាតិត្រឡប់មកវិញពលនឹងឲ្យប្រជាពលរដ្ឋខ្មែរពិចារណាអីទៅសារពលមានយោពលមានមិនកើតក៏នៅគេនិយាយទីទៅប្តឹងដល់សាលាការឧទាហរណ៍លោកសុនឆៃអញ្ចឹងអត់មានរឿងអីសោះប្តឹងគេឡើងសាលាការគេគាត់ទៅសួរកន្លែងខ្លះអត់ត្រូវទំនងបើសួរអត់បានសួរអត់បានបងខ្លួនឯងកាន់អំណាចចាត់ចែងបោះឆ្នោតឲ្យដល់គេសួរអត់បានទៀតអានឹងមិនបាយដល់ផ្ដាច់ការលើផ្ដាច់ការទៀតណាបងពើលើតទីសំឲ្យបរដ្ឋខ្មែរនិងអន្តរជាតិពិចារណារឿងហ្នឹងបងឥឡូវមួយទៀតបន្តទៀតរឿងអីទៀតវិអឺបច្ចុប្បន្នសម្ដែងសារនវិជ្ជានិយាយអំពីការតែងតាំងអ្នកនយោបាយឲ្យទៅជារដ្ឋលេខាធិការក្រសួងព័ត៌មានហ្នឹងអត់ត្រឹមត្រូវឡើយព្រោះហ្នឹងវាទំនាស់ផលប្រយោជន៍ព្រោះនៅទៅចូលធ្វើការកន្លែងណាការពារផលប្រយោជន៍ខ្លួនកន្លែងហ្នឹងចឹងបើគេឲ្យអ្នកនយោបាយឬកាន់ការរដ្ឋអីកុំឲ្យធ្វើជំនួញទៅធ្វើជំនួញធ្វើការពារជំនួញខ្លួនវាទំនាស់ផលប្រយោជន៍ឥឡូវចាំស្ដាប់មើលមិនបាច់ទៅទៀតពួកពីបន្ទាប់ពីមានការតែងតាំងអ្នកសារព័ត៌មានមួយចំនួនឲ្យក្លាយជាមន្ត្រីនយោបាយរបស់គណៈបកប្រជាជនកម្ពុជានៅតាមក្រសួងផ្សេងផ្សេងគ្នាអ្នកវិភាគនិងអ្នកជំនាញផ្នែកប្រព័ន្ធផ្សព្វផ្សាយបានលើកឡើងមតិចម្រុះគ្នាជាពិសេសអំពីក្តីបារម្ភលើការបាត់បង់ទំនុកចិត្តរបស់សាធារណជនលើសារព័ត៌មានលោកហាណូយរាយការណ៍លម្អិតឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅក្រោយមានការតែងតាំងអ្នកសារព័ត៌មានជាមន្ត្រីនយោបាយរបស់គណៈបកប្រជាជនកម្ពុជាជាបន្តបន្ទាប់អ្នកជំនាញផ្នែកប្រព័ន្ធផ្សព្វផ្សាយនិងអ្នកវិភាគបញ្ហាសង្គមបានផ្ដល់ការយល់ឃើញចម្រុះពាក់ព័ន្ធលើបញ្ហានេះក្នុងនោះក៏មានការព្រួយបារម្ភនៃការបាត់បង់ទំនុកចិត្តរបស់សាធារណជនលើសារព័ត៌មាន
ពីថ្ងៃអាទិត្យលោកប៉ែនប៊ូណាប្រធានក្លឹបអ្នកកសែតកម្ពុជានិងជានិពន្ធនាយករបស់ទូរទស្សន៍ PNN ដែលគ្រប់គ្រងដោយអុកញ៉ាលីយ៉ុងផាត់ទៅជារដ្ឋលេខាធិការក្រសួងព័ត៌មានកាលពីពេលថ្មីៗនេះកញ្ញាអមរជនាអតីតនិពន្ធនាយករងនៃវិទ្យុបរិញ្ញអន្តរជាតិ ជាអ្នកសារព័ត៌មានមួយប្រកបដោយវិជ្ជាជីវៈនិងសេរីបានទេលោកអ៊ិតសុធឿតនាយកស្ដីទីនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យហៅកាត់ថា CCIM គាត់សម្គាល់ថាវិជាសិទ្ធិសេរីភាពរបស់បុគ្គលម្នាក់ៗនៅក្នុងការផ្លាស់ប្ដូរអាជីពរបស់ខ្លួនប៉ុន្តែលោកថាវិជាក្តីព្រួយបារម្ភមួយនៅពេលដែលបុគ្គលណាម្នាក់មានតំណែងជាអ្នកនយោបាយហើយប៉ុន្តែនៅតែប្រកបអាជីពជាអ្នកសារព័ត៌មាន បើតាមលោកអ៊ិតសុធឿតការធ្វើបែបនេះជាការមិនល្អដល់វិស័យសារព័ត៌មានខណៈថាវានឹងកាត់បន្ថយទំនុកចិត្តពីប្រជាពលរដ្ឋឬក៏អ្នកតាមដានយ៉ាងមិនធ្វើឲ្យអាចថាជាលក្ខណៈបន្ថយទំនុកចិត្តក្នុងចំណោមសាធារណជនទៅលើសារព័ត៌មានដែលវាអាចជាប៉ះពាល់ទៅដល់សារព័ត៌មានទាំងមូលតែម្ដងលោកប៉ែនប៊ូណា ដែលជាអតីតនិពន្ធនាយកវិទ្យុបារាំងបានបដិសេធមិនអធិប្បាយពេលVOA តេតងទៅដោយលោកបញ្ជាក់ថាលោកមិនទាន់អាចនិយាយអ្វីបាននៅឡើយទេដោយសារលោកមិនទាន់បានចូលធ្វើការលោកបានលាឈប់ពីប្រធានក្លឹបអ្នកកសែតកម្ពុជាក្រោយទទួលតំណែងជារដ្ឋលេខាធិការក្រសួងព័ត៌មាននេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្លឹបអ្នកកសែតកម្ពុជាចេញផ្សាយនៅថ្ងៃច័ន្ទនេះ នៅពីភ្នាក់នយោបាយលោកមាសនីប្រាប់VOA ថាចរន្តនៃការតែងតាំងមន្ត្រីនយោបាយថ្មីនៅមុនការបោះឆ្នោតនេះឆ្នាំក្រោយជារឿងធម្មតានឹងថាអ្វីដែលសំខាន់តើការតែងតាំងនោះអាស្រ័យទៅលើអ្វីតាមរយៈសមត្ថភាពឬក៏តាមរយៈនិន្នាការនយោបាយបើតាមលោកមាសនីបើការតែងតាំងនោះដោយសារតែអ្នកសារព័ត៌មានមាននិន្នាការគ្រប់គ្រងនយោបាយគណៈបកប្រជាជនក្នុងភពប្រជាជាតិ លោកមាសនេះបន្ថែមថាការតែងតាំងអ្នកសារព័ត៌មានថ្មីៗនេះដោយពួកគេភាគច្រើនជាអ្នកដែលគ្រប់គ្រងរដ្ឋាភិបាលដែលលោកថានេះជាយុទ្ធសាស្ត្ររបស់គណៈបកកណ្ដាលដើម្បីគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយនិងថាវាក៏ជាសារទៅកាន់អ្នកផ្សេងទៀតដែរថាបើចង់បានតំណែងបែបនេះត្រូវតែគ្រប់គ្រងឬក៏រណបរដ្ឋាភិបាល ផ្សព្វផ្សាយនៅកម្ពុជាស្ទើរតែទាំងអស់ត្រូវបានគ្រប់គ្រងដោយមន្ត្រីរដ្ឋាភិបាលនិងអ្នកជំនួញដែលស្និទ្ធនឹងគណៈបកប្រជាជនកម្ពុជាអ្នកតាមដានក៏បានបង្ហាញក្តីបារម្ភទៅលើការធ្វើទុកបុកម្នេញរបស់រដ្ឋាភិបាលកម្ពុជាទៅលើអ្នកសារព័ត៌មានឯករាជ្យផងដែររីកាពីរាជធានីភ្នំពេញខ្ញុំហាណូយ VOA ពូកាន់តំណែងជារដ្ឋកណ្ដាលរដ្ឋផងធ្វើជាអ្នកសារព័ត៌មានផងអានឹងផលប្រយោជន៍ខាង
ការរត់ទៀតពោះតែនាងពិនិត្យមើលនាងណាបើគេបោះអន្តរជាតិគេមិនដែលធ្វើចឹងទេចំពោះច្បល់ស្អីក៏បោះរត់អីក៏បោះរត់បាក់ជាជន់ពោះនឹងធ្វើឲ្យឯករាជ្យអត់កើតទេសារពលមានឯករាជ្យអត់កើតទេពោះខ្លួនជាអ្នកសារពលមានដែរពោះនឹងធ្វើនឹងគឺខុសច្បាប់រត់ពោះទៅជាលំអៀងទៅជារបបផ្ដាច់ការពោះលើមួយទៀតនឹងការប្រឡងប្រឡងណាទី 12 ទៅធ្វើការវិស័យរកស៊ីធ្វើការវិស័យព្រោះពុំបានបន្តសិក្សានៅឧត្តមសិក្សាទៅអង្គគេប្រយ័ត្នដែរទៅប្រឡងឲ្យត្រឹមត្រូវមានប៉ុន្តែវិញ្ញាសាប្រឡងក៏សមរម្យតាមការសិក្សានោះហើយបើធ្លាក់ច្រើនអ្នកធ្លាក់នោះខូចផ្លូវចិត្តព្រោះអត់មិនអាចបន្តទៅឧត្តមសិក្សាទៀត ដោយទៅឈប់រៀនទៅធ្វើការឯផ្សេងទៅដោយចំណេះវិជ្ជាទាំងសោយហ្នឹងក្នុងសមាជិកបរិវត្តទៅអបិយ័តមានតាំងតែងទៅពេលប្រឡងទេតាំងតែងពេលរៀនសូត្រឲ្យកម្មវិធីបានល្អទៀតទៀតសឿលកានេះពូកានទៅ សូមប្រឆាំងចិត្តដាច់ខាតចំពោះការអនុញ្ញាតដាក់ភាសាចិនឲ្យសិស្សសិក្សាអឺសិក្សាឲ្យដឹងចំណេះវិជ្ជាទូទៅអត់មានផលប្រយោជន៍អីសោះអឺទៅឲ្យកូនសិស្សរៀនភាសាខ្មែរភូមិសាស្ត្រប្រវត្តិសាស្ត្រឲ្យយល់ពីជាតិខ្លួនច្បាស់ ដើម្បីមានមនសិការជាតិពូឲ្យទៅយកភាសាគេឲ្យដឹងភាសាចិនទំនៀមទម្លាប់ចិនផ្សេងផ្សេងអានឹងខូចប្រយោជន៍កូនសិស្សតាំងពីបឋមសិក្សាទៅរដូវដល់ណាទី 12សូមប្រឆាំងជាដាច់ខាតពូសូមឲ្យលុបចោលការសន្យាដាក់ភាសាចិននៅក្នុងឲ្យកូនសិស្សរៀនអត់មានផលប្រយោជន៍អីសោះ គ្មានជាការចាំបាច់អីសោះទៅដាក់ភាសាចិនឲ្យកូនសិស្សខ្មែររៀនពូអត់មានទាក់ទងអ្វីដល់ការរស់នៅរបស់ជាប្រទេសហើយទៅសង្កត់ធ្ងន់ទៅលើភាសាជាតិវត្តសាភូមិសាស្ត្រវិសេសបែរទៅយកភាសាចិនមកសង្កត់គួរក្បាលខ្មែរកូនចៅខ្មែរពូឲ្យរៀនវាខុសទំនងកុំឲ្យចូលផ្លូវនយោបាយ ចូលផ្លូវនយោបាយអត់ប្រពន្ធអត់មានទៅដាក់ភាសាចិនគឺរៀនបួនប្រាំមួយបុលឆ្នាំមកអស់អស់ហើយនៅក្នុងមានភាសាបរទេសខ្លះភាសាបារាំងអង់គ្លេសជាភាសាអន្តរជាតិនឹងវិញឆ្ងាយគឺភាសាអង់គ្លេសបើឲ្យចេះភាសាមួយគឺភាសាអង់គ្លេស ដែលសកតកតទៅភាសាចិនទៀតនឹងយកភាសាចិនទៅអីទៀតពូ
tâu lúc chó ca sân giá nâng cô có mọi dù sân dù bài dù bẹp bọn con xa ừ xa chân chui chùm nuôi hay chạy lưỡi ba này thằng dù chất kế và khôi bạp thua khám ai nè ở tàu thư chân tế bạp chi chân ở tàu thư chân tế tàu lúc ca xoắn ra anh nhá đã bị xa chân được lòng ở cuộc sống khám ai riêng bố tàu sẽ có thông ngôn của chìa cuộc sống này bà lòng thật lạ chả hơn cuộc sống khôi lâu chất tàu chốc riêng tàu rộng xí thơ ca với xì bước bụng bàn bằng to sắc xa nếu ở đồng sắc xa anh ta bây giờ anh đang mùi mùi tiếp bộ rừng biên là cô chỗ bó mà nó cái tiếp bụng bày thân hữu thì tớ bật ca bình đất chmua nên ca chỗ chmua tớ bật ngay tiếp bày thân hữu này hỏi đối xem lâu ngày thì tiếp ram hỏi ពុំបុយពលបីចិត្តហើយបើអ្នកទៅពិនិត្យឈ្មោះឬក៏ចុះឈ្មោះទៅចុះឲ្យបានមុនថ្ងៃទី 8 ធ្នូនេះបងឲ្យមានឈ្មោះខ្លួននឹងកុំឲ្យខានបរិវត្តខ្មែរបោះបោះរឿងមួយទៀតបើនៅសំខាន់ឲ្យមានឈ្មោះក៏នឹងមួយឯការិទ្ធបុត្រ ពរមេសដីពីការជួញដូរមនុស្សរបស់អាញាធរខ្មែរពរបរំពីការដាក់កម្ពុជាជាអ្នកលៀងលួយកខ្វក់កណ្ដាលទី3តើការជួញដូរមនុស្សកម្រិតទី3ធ្ងន់ហើយការលៀងលួយកខ្វក់កម្រិតទី3ហ្នឹងក៏ធ្ងន់ដែរ ចូលឲ្យពិចារណាឲ្យមកចត់លើចាំស្ដាប់នៅកំពុងមើលការជួញដូរមនុស្សចាំមើលតទៀតមើលការជួញដូរមនុស្សអ្នកខ្លមឺល លោកឡាវថារដ្ឋាភិបាលឯកបៈហាក់ប្រួយបារម្ភអំពីការដាក់ទណ្ឌកម្មសេដ្ឋកិច្ចនិងភាពអាម៉ាស់នៅលើឆាកអន្តរជាតិទើបបានជាបន្តរដ្ឋបិទព័ត៌មាននៃអ៊ុក្រិតកម្មជួញដូរមនុស្សនៅកម្ពុជាទន្ទឹមគ្នានេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសុខេងថ្មីៗនេះបានរិះគន់សមត្ថភាពមន្ត្រីអាជ្ញាធរមូលដ្ឋានមួយចំនួនដោយសារតែមន្ត្រីទាំងនោះពុំទាន់ស្វែងយល់ច្បាស់លាស់អំពីទម្រង់នៃការជួញដូរមនុស្ស ទៅមិនទទួលស្គាល់អ៊ុក្រិតកម្មប្រភេទនេះបាទលោកជីវតារីកាពរមេនីអ្នកតាមដានស្ថានភាពនយោបាយកម្ពុជាលើកឡើងថាកម្ពុជាទំនងកិច្ចមិនផុតពីការជាប់ឈ្មោះក្នុងបញ្ជីខ្មៅនៃប្រទេសលៀងលួយកខ្វក់ឡើយលើកពីនេះកម្ពុជាក៏អាចរងការរិះគន់កាន់តែខ្លាំងបន្ថែមទៀតថាជាសម្បុកនៃកន្លែងអ៊ុក្រិតជនជួញដូរមនុស្សស្របពេលមន្ត្រីនិងក្រុមឈ្មួញអុកញ៉ាក្រាក់ក្រាក់ដែលស្និទ្ធនឹងរដ្ឋាភិបាលលោកហ៊ុនសែន រងការចោទប្រកាន់ថាជាប់ពាក់ព័ន្ធនឹងអូក្រិតកម្មនេះហើយតែគ្មានស្ថាប័នមានសមត្ថកិច្ចណាមួយបើការស៊ើបអង្កេតពេញលេញនោះឡើយប្រធានក្រុមឃ្លាំមើលកម្ពុជានៅប្រទេសន័រវេសលោកម៉ែតណាតលើកឡើងថាប្រសិនបើអូក្រិតកម្មជួញដូរមនុស្សនៅកម្ពុជាពិតជាមានជាប់ពាក់ព័ន្ធនឹងអ្នកមានអំណាចក្នុងជួររដ្ឋាភិបាលនោះកម្ពុជានឹងមិនអាចដោះស្រាយបញ្ហាជួញដូរមនុស្សនេះបានទេក្រៅពីនេះ លោកណែនណាត់យល់ថាការសម្ដែងក្តីបារម្ភរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងជុំវិញបញ្ហានេះជាបន្តបន្ទាប់មកគឺលោកសខេងបានត្រឹមតែបង្ហាញក្តីបារម្ភប៉ុណ្ណោះដោយសារតែលោកគ្មានឥទ្ធិពលក្នុងការចាត់វិធានការលើពួកក្រុមឈ្មួញអាជីវកម្មជួញដូរមនុស្សហើយសូម្បីតែលោកហ៊ុនម៉ាណែតនឹងក៏មានពាក់
ពលជាមួយនឹងពួកចិនពួកចិននោះនឹងហូតដល់បានជំរុញឲ្យមានទីប្រឹក្សាចិននឹងនៅក្នុងរដ្ឋថៃបាលកម្ពុជានៅក្នុងក្រសួងការពារជាតិឬសត្វពួកខិតនៅក្នុងបញ្ជីចាប់ខ្លួនថៃបាលចិនឬរបស់ណែអង្គទីពលអីចឹងគ្រួសាររបស់លោកនាយរដ្ឋមន្ត្រីយកមនុស្សអស់នឹងយកមកដាក់បើកបែកខ្លួនហើយពួកហ្នឹងវារស់ស៊ីលៀងលុយរស់ស៊ីបែបម៉ាហ្វៀយ៉ាចឹងទៅ ហូបាក់ក្នុងការចាត់ការតែពួកហ្នឹងវារស់ស៊ីធ្វើភ្យុះធ្វើព្រៀងរសារអ្នកមានអំណាចនៅក្នុងកោយខ្នងហ្នឹងលោកម៉ែនណាតបន្តចោទទៀតថាការព្យាយាមបិទបាំងព័ត៌មានរឿងជួញដូរមនុស្សពីសំណាក់មន្ត្រីថ្នាក់ក្រោមជាតិរហូតដល់ថ្នាក់ជាតិជាបន្តបន្ទាប់មកនេះគឺដោយសារតែពួកគេខ្លាចរដ្ឋាភិបាលលោកហ៊ុនសែនរងភាពអាម៉ាស់កាន់តែខ្លាំងនិងខ្លាចបាត់បង់នៅមុខតំណែងតួនាទីរបស់ពួកគេទោះជាយ៉ាងណា លោកលើកទឹកចិត្តដល់ពលរដ្ឋឲ្យព្យាយាមបន្តស្វែងជួលដឹងអំពីឧក្រិដ្ឋកម្មជួញដូរមនុស្សនេះតាមរយៈប្រព័ន្ធផ្សព្វផ្សាយឯករាជ្យការលើកឡើងនេះធ្វើឡើងបន្ទាប់ពីឧក្រិដ្ឋកម្មជួញដូរមនុស្សបង្ខំមនុស្សនៅកម្ពុជានៅតែបន្តកើតមានច្រើនហើយសមត្ថកិច្ចអះអាងថាបានទទួលពាក្យបណ្ដឹងពីជនបរទេសឲ្យជួយសង្គ្រោះពួកគេចេញពីកន្លែងការងារខុសច្បាប់ជាបន្តបន្ទាប់ទៀតផង រដ្ឋបាលខេត្តព្រះសីហនុឲ្យដឹងកាលពីថ្ងៃទី 30 ខែវិច្ឆិកាដល់ថ្ងៃទី 2 ខែធ្នូ សមត្ថកិច្ចបានចោះឆែកឆេរអគារក្រុមហ៊ុនមួយកន្លែងស្ថិតនៅភូមិ 1 សង្កាត់លេខ 3 ក្រុងព្រះសីហនុខេត្តព្រះសីហនុ តាមរយៈពាក្យបណ្ដឹងរបស់ជនជាតិចិនចំនួន 5 នាក់កាលពីថ្ងៃទី 29 វិច្ឆិកា ប្រធានដដែលបញ្ជាក់ថា សមត្ថកិច្ចរកឃើញមានជនបរទេសចំនួនជាង 200 នាក់ ប៉ុន្តែជនរងគ្រោះពុំត្រូវបានគេធ្វើទារុណកម្មក្នុងអគារនោះឡើយ ស្នងការខេត្តព្រះសីហនុលោកជួនណរិនប្រាប់វិទ្យុអេស៊ីស្រីនៅថ្ងៃទី 4 ធ្នូថា ក្នុងការចោះស្រាវជ្រាវនេះសមត្ថកិច្ចបានឃាត់ខ្លួនជនសង្ស័យចំនួន 6 នាក់ហើយបច្ចុប្បន្នពួកគេត្រូវបានឃុំខ្លួនបណ្ដោះអាសន្នក្នុងស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុ លោកជួនណរិនបញ្ជាក់ថាជនជាតិចិនចំនួន 5 នាក់ដែលដាក់ពាក្យបណ្ដឹងសមត្ថកិច្ចគឺពួកគេពិតជាត្រូវបានថៅកែបំបិតសិទ្ធិសេរីភាព បងខំឲ្យធ្វើការដោយមិនអនុញ្ញាតឲ្យពួកគេចេញចូលបរិវេណអាគារនៃកន្លែងការងារបានសេរីឡើយលោកឲ្យដឹងទៀតថាកន្លែងការងារក្នុងអាគារក្រុមហ៊ុនស្ថិតនៅភូមិ 1ក៏មានលបែងអនឡាញខុសច្បាប់ដែរបាទក៏ទីតាំងនេះគឺពួកគាត់លួចលាក់ប្រកបទាំងលបែងខុសច្បាប់ចឹងទេការដែលមិនបានដែរហើយចេញទៅខាងក្រៅនៅតាមក្នុងបរិវេណឯនៅពេលដែលយើងទទួលព័ត៌មានបានយើងធ្វើការ ស្រាវជ្រាវរហូតដល់យើងចូលទៅគ្រប់គ្រងទីតាំងនឹងតែម្ដងបាទគាត់ប្រើប្រាស់ជាប្រព័ន្ធគុំព្យូទ័រហើយពេលនេះខាងជំនាញយើងកំពុងតែទទួលមកសិក្សាថាតើប្រព័ន្ធគុំព្យូទ័រនឹងគឺជាប្រភេទអីខ្លះហើយគាត់ថាទីតាំងនេះគឺជាទីតាំងមិនមានច្បាប់អនុញ្ញាតដូច្នេះយើងត្រូវធ្វើការងារហើយមកថ្ងៃនឹងខត់ខ្លួនអ្នកទទួលខុសត្រូវចំនួន 6 នាក់បាទនៅក្នុងហ្នឹងកន្លងទៅ ស្នងការនគរបាលខេត្តនៅតាមបណ្ដាខេត្តមួយចំនួនដូចជាខេត្តព្រះសីហនុពោធិ៍សាត់កំពតបន្ទាយមានជ័យនិងនៅរាជធានីភ្នំពេញជាដើមនារយៈពេលចុងក្រោយនេះពួកគេតែងតែអះអាងថាបានចាត់កម្លាំងចុះស្រាវជ្រាវតាមបណ្ដឹងជនរងគ្រោះដែលអះអាងថាត្រូវបានតុលាការបង្ខំខុសច្បាប់និងធ្វើទារុណកម្មជាដើមប៉ុន្តែសមត្ថកិច្ចអះអាងថាជនបរទេសដែលដាក់ពាក្យបណ្ដឹងសមត្ថកិច្ចឲ្យជួយសង្គ្រោះពួកគេនោះ គឺពុំត្រូវបានគេបង្ខំឬរងនៅអំពើជួញដូរមនុស្សឡើយទោះជាយ៉ាងណាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងថ្មីៗនេះបានរិះគន់ថាមន្ត្រីអាជ្ញាធរនៅតាមបណ្ដាខេត្តមួយចំនួនគឺសមត្ថភាពពួកគេនៅមានកម្រិតដោយសារតែក្រុមមន្ត្រីទាំងនោះមិនទាន់ស្វែងយល់ដឹងអំពីបទល្មើសនៃទម្រង់ជួញដូរមនុស្សនេះនៅឡើយទេលោកសខេងក៏បានបញ្ជាឲ្យអាជ្ញាធរខេត្តពោធិ៍សាត់បង្កើនការបង្ក្រាបក្រុមឧ
ជួយដូមនុស្សនៅកម្ពុជាគឺជារឿងកាន់តែស្មុគស្មាញដែលបានប៉ះពាល់ដល់ប្រជាជាតិខ្មែរនិងសង្គមកម្ពុជាទាំងមូលដោយសារបញ្ហាជួយដូមនុស្សនេះហាក់កើតមានឡើងកាន់តែផុសផុលទម្រង់ដែលស្មុគស្មាញដោះស្រាយមិនចេញសូម្បីតែលោកសខេងក៏មិនហ៊ានបដិណូនៅត្រង់ថាសមត្ថកិច្ចត្រូវផ្ដោតយ៉ាងប្រុងប្រយ័ត្នបំផុតថាតើទម្រង់នៃការជួយដូមនុស្សប្រភេទណានៅប្លុកណាអ្នកណាជាអ្នកនៅពីក្រោយខ្នងរឿងនេះសមត្ថកិច្ចថ្នា
ជួយដល់មនុស្សនៅតែជារឿងគួរឲ្យព្រួយបារម្ភព្រោះការជួយដល់មនុស្សនាពេលបច្ចុប្បន្នគឺក្រុមអុក្រិតជនមានមជ្ឈបាយកាន់តែទំនើបជាពិសេសករណីឆបោកតាមប្រព័ន្ធអ៊ីនធឺណិតលោកស្នើដល់រដ្ឋាភិបាលកម្ពុជាឲ្យពង្រឹងសមត្ថភាពរបស់មន្ត្រីសមត្ថកិច្ចជំនាញបន្ថែមទៀតព្រមទាំងបង្កើនកិច្ចសហប្រតិបត្តិការជាមួយអង្គការដៃគូជំនាញនិងប្រទេសក្នុងតំបន់ ដើម្បីបន្តបង្ក្រាបអំពើជួញដូរមនុស្សដែលកំពុងកើតមាននៅកម្ពុជាត្រូវបំបត្តិនៃអំពើពុករលួយក៏បើកើតមានទាំងនៅក្នុងមន្ត្រីអនុវត្តច្បាប់ទាំងការអនុវត្តផ្សេងៗទៀតទៅលើបញ្ហានៅក្នុងបីជាអ្នកដែលជាប់ពាក់ព័ន្ធការជួញដូរមនុស្សនឹងមានឋានៈស័ក្តិមានយសស័ក្តិយ៉ាងណាក៏ដោយត្រូវតែអនុវត្តទៅតាមសំណុំច្បាប់ អ្នកវិនិយោគទាំងឡាយក៏ត្រូវតែមានការកំណត់ដែរជាពិសេសកិច្ចសហប្រតិបត្តិការនឹងគឺកំណត់អ្នកវិនិយោគណាដែលមានឈ្មោះអក្រក់ឬក៏មានឈ្មោះនៅក្នុង blacklist របស់អន្តរជាតិដែលពាក់ព័ន្ធនឹងការជួញដូរមនុស្សនឹងបន្ទូអនុញ្ញាតឲ្យចូលកម្ពុជាយើងទេរបាយការណ៍ស្តីពីការជួញដូរមនុស្សឆ្នាំ2022របស់ក្រសួងការបរទេសសហរដ្ឋអាមេរិកចេញផ្សាយការពីខែកក្កដាកន្លងទៅបានទម្លាក់ចំណាត់ការឋានៈកម្ពុជាមកកម្រិតទី3 ដែលមានន័យថាស្ថានភាពនៃអំពើជួញដូរមនុស្សនៅកម្ពុជាកាន់តែមានលក្ខណៈអាក្រក់បំផុតនិងពុំធ្លាប់មានចាប់តាំងពីឆ្នាំ 2015 មកសហរដ្ឋអាមេរិករកឃើញថាកម្ពុជាដើរថយក្រោយក្នុងការលុបបំបាត់ការជួញដូរមនុស្សនេះដោយសារបញ្ហាអំពើពុករលួយជាប្រព័ន្ធដែលបានរារាំងដល់ការអនុវត្តច្បាប់លើក្រុមអុក្រិតជនដែលប្រព្រឹត្តនៅអំពើជួញដូរមនុស្សខ្ញុំជីវិតាអាស៊ីសេរី ការជួញដូរមនុស្សធ្ងន់ណាស់ព្រោះដាក់កម្រិតទី3ធ្ងន់ណាស់ព្រោះជាមួយការលាងលុយក៏ខ្វក់ដោយសារចិនកុំនេះនឹងឯងព្រោះដោយការនាំអាភៀនចូលការផលិតអាភៀននៅប្រទេសកម្ពុជាតែម្ដងគឺដោយសារចិនកុំនេះព្រោះនាំអាភៀនរອບ រាប់តោនមកព្រោះដែលមានអីឲ្យនាំឲ្យខូចសុខភាពយុវជនខ្មែរព្រោះជាអនាគតរបស់ប្រទេសអានឹងធ្ងន់ណាស់ព្រោះសារចិនហ្នឹងព្រោះសារអំពើបុតអាក្រក់ហ្នឹងព្រោះវប្បធម៌ខ្មែរវាដើមស្អាតល្អឲ្យធ្វើខូចសតិស្មារតីយុវជន ខូចកាយសម្បទាហើយចិត្តមកខូចទៅជាមួយព្រោះថាគ្រឿងក៏ខ្វក់ចូលមកហើយអញ្ញាធម៌ខ្មែរអត់ទប់ទល់ឲ្យខ្លាំងខ្លាព្រោះតែថាទុកចិនជាចវាយហើយធ្វើការល្មមល្មមអត់ទប់ឲ្យខ្លាំងខ្លាចាត់វិធានការឲ្យខ្លាំងខ្លាហើយ ពុតទុច្ចរិតតាមអនឡាញលេងរឹបយកលុយគេតាមអនឡាញអានឹងក៏លេងលបែងស៊ីសងតាមអនឡាញក៏មានអីក៏មានអានឹងគ្រោះថ្នាក់ដល់ជាតិធ្ងន់ណាស់ព្រោះជាតិត្រូវកំចាត់គឺ អនឹងក៏មកកើតមានព្រោះខូចប្រយោជន៍ដល់ជាតិការផ្នែកវប្បធម៌ព្រោះហើយចិនចូលមកហ្នឹងនាំអាភៀនចូលមកហើយនាំការជួយដល់មនុស្សជាពិសេសខាងស្ពេសាចារហ្នឹងក៏ចូលមកច្រើនហើយដូចជាមួយទប់ទល់បានទេកាន់តែខ្លាំងឡើងខ្លាំងឡើងព្រោះនៃ អន្តរជាតិបានសង្កេតឃើញច្បាស់ហើយអញ្ញាធម៌ខ្មែរនៅអត់ទាន់ចាត់ការឲ្យបានម៉ត់ចត់ឬដល់កម្រិតខ្ពស់ដើម្បីកុំឲ្យកើតមានតទៅទៀតព្រោះនឹងអាកខ្វក់គេនាំមកចូលដល់ប្រទេសរបស់ខ្លួនណាព្រោះគឺមានសាសនាចិនកុំនេះណាព្រោះចិនកុំនេះហើយប៉ុណ្ណឹងជាងគ្រឿខាងនយោបាយ យោអំណាចរបស់ចិនកុម្មុយនីស្តប្រឆាំងនឹងអាមេរិកកាំងថែមទៀតព្រោះ
นังทงอ่ะนะผมประเทศยังนอกจากไอ้กระไรอภิกรตตามรัฐธรรมนูญว่าโคยรัฐธรรมนูญว่าครูนเทียบผมหลุมเอียงตัวโรจันผมไอ้ตัวไอ้ปะลูกสไรยังก็เอาก็หายไปช่างกรรมเชียตัวปะพอลประโยชน์กรรมเชียโดยสารจันกุมดีหมดเธอการมันก็ใบมันตรมตรู้ไอ้กรรมเชียมันทัดนู่ไอ้กระไรไอ้ตรมตรู้มันทั่วกรรมเชียนั่งคอยประโยชน์เชียร์วักล้วนโดยสารจันกุมดีนั่งโดยสารปะพิเชียชนน้องจังกาเปียมนายประโยชน์ยุจันวตังนู่นประเทศล้วนอดเบียนอับเชียกระลุ่มเอียงลุ่มเอียงจึงได้คอยประโยชน์เจียดประกลุ่นอดเกิดกู้ไปประโยชน์คลุ่นนั่งคอยประโยชน์เจียดคลุ่นทั้งหมดนะนั่งอ้อยเตรียมพิจารณาหมดจดตัวหนึ่งเวียนปัญหาจราต่อติดปัญหาแค่ปัญหาสั่งไงเนี่ยก็เคยดอกโคลนต่อติดยังทัดนึกไอ้เก๋ว่าโคลนถ้ายังกิดการไอ้จะประโยชน์บกลุ่มรูปตีขนมรูปรวมเจียดก็ต้องประโยชน์เจียดบกลุ่มในดอกโยบอตีในวิกรอยเต๋อคบประโยชน์เจียดกลุ่มนะผมตั้งไอ้เกลี่ยอากาศโยคบประโยชน์กลุ่มผมวิจัยไงเนี่ยเป็นดังโจ้ผมโปรเมียนอธิบายมาให้คือโปรดขมายุติปัญญานะดังไปไอ้กิเลสซ้อนติเพียบติดขลุ่นบ่ไอ้แต่เชื่อเนี่ยการนำนายถึงวิลมิ่งตัวฉันเตะปีเรียขมาบ่โคยปีย้อยปีเรียขมาบ่จึงส่งจบบันดังไอ้ส่งออกคนบ่ thank you